ាទនេះគឺជាទស្សនវិជ្ជានៅពេលរាត្រីនៅតាមដងទន្លេសេកុងឆ្ពោះទៅកាន់ស្ពានមេគង្គបាទបាទនេះគឺជាតាមផ្លូវដដាលកំពុងតែឆ្ពោះទៅស្ពានមេគង្គនេះគឺជាផ្លូវមាត់ទន្លេបាទបានធ្វើដំណើរមកដល់ចិត្តវត្តបចុងហើយបន្តិចទៀតនេះយើងនឹងដល់វត្តបចុងហើយបាទបាទឥឡូវនេះយើងបានមកដល់វត្តហើយវត្តជ្រោយបចុងបាទនៅខាងឆ្វេងដៃខ្ញុំនេះបាទនៅទល់មុខដែលមានភ្លើងនោះគឺជាស្ពានមេគង្គឆ្លងទៅកាន់ស្រុកថាឡាហើយឆ្ពោះទៅខេត្តព្រះវិហារបានបាទអានេះគឺជាទន្លេមេគង្គពិតជាស្រស់ស្អាតបែបណាបើមានឱកាសសូមអញ្ជើញមកលេងកម្សាន្តនៅខេត្តស្ទឹងត្រែងបាទវត្តធម្មរង្សីជ្រោយបចុង